เ
អូនអ្នកស្អាងអូនជុំទៅស្អាងដែរអូនទៅមកលក់អញ្ចឹងហ៎ទីញ៉ាំអូខេគួរកន្លែងទឹកអំពៅទៀតអូនណាអត់ទេអត់ដល់ទេហ៎ខាងលើហ្នឹងហើយខាងកើត